ថ្ងៃនេះមកឆ្លើយតបទៅបងអូនសួររឿងអាដុំកដាលចិត្តបែកចិត្តខូចនឹងដោយសារអីចឹងណាចេះវាមានបញ្ហាថងដុំអូនគឺដុំប្រភេទនេះដុំប្រភេទនេះគឺវាចំនួន2បន្ទាប់ពីយើងប្រើគ្រាប់ណាចឹងដុំហ្នឹងវាមានល្អមានមិនល្អតាមម៉ាករបស់វាតែខ្ញុំឧទាហរណ៍មួយតែវាអាល្អយ៉ាងណាក៏វានៅមិនល្អខ្លាំងដូចអាពួកដុំប្រើគង់តាន់ដែរគឺយើងមើលឃើញឃើញឃើញបដាងវានេះឃើញគឺលកោកអញ្ចឹងពេលយើងលាងទឹកមកវាអាចនឹងងាយចូលរងថ្ងៃនេះវាអាំងឯងអាំងតែស្ទះជ័រនេះការពារមួយឯងស្ទះជ័រនេះការពារខ្លាញ់គោកុំឲ្យចេញការពារទឹកកុំឲ្យចូលបើយើងដាក់នៅកណ្ដាលវាអញ្ចឹងជិះមិនរួចវាគង់តែចូលគង់តែលិចអញ្ចឹងវាងាយឆាប់ចូលជាងអញ្ចឹងណាចឹងអាពួកដុំហ្នឹងវាប្រើបានយូរឯងតែវាល្អជាងពួកប្រើគ្រាប់ណាអាហ្នឹងហើយវាធូរថ្លៃដែរហើយពួកដុំដែលយើងឃើញទូទៅជំនាន់ល្អជាងគេនេះមានពួកដុំប្រើគង់កៅផ្លូវផ្លូវគង់ប្រហោងហ្នឹងគឺបដាងវាបែបនេះវានៅគៀនចេះអញ្ចឹងមុនចូលដល់បដាងយើងឃើញមានស្ទះការពារនេះមួយជាន់ទៀតអញ្ចឹងយើងចេះទឹកចេះអីចូលទៅវាអត់ងាយតន់ចូលភ្លាមទេអញ្ចឹងណាហើយបើករណីវាចូលហើយនេះខ្ញុំបកខ្ញុំកោះឲ្យមើលករណីវាចូលហើយគឺវាចូលហើយมันមានស្ទះបដាងមួយទៀតពីក្នុងហើយសម្រាប់ដុំប្រភេទខ្លះរៀងល្អជាងហ្នឹងមានស្ទះការពារមួយជាន់ទៀតពីក្នុងនេះមួយទៀតជើងពី3ជាន់អញ្ចឹងការពារទឹកមកឲ្យចូលនិយាយទៅបដាងតែកាលណាទឹកមិនចូលគឺមិនខូចដាច់ខាតអញ្ចឹងណាហើយទី2ទៀតអាដុំប្រភេទហ្នឹងអ្នកខ្លះតឡើងពីក្រៅយើងអត់ដឹងទេអានេះយើងនិយាយទៅនៅក្នុងដុំកដាកង់ស្ដាំឆ្វេងអញ្ចឹងណាអ្នកខ្លះស្ដាំអត់ដាក់នេះហើយបងប្អូនឃើញរុននេះអ្នកឃើញនេះមើលឃើញអត់ទូចពេកក្នុងនេះគឺឃើញបដាងយកហ្មងអញ្ចឹងអានេះគឺតួនាទីវាការពារទឹកដែលស្រកពីដងកែបមកនេះនៅកណ្ដាលស្រកពីដងកែបវាត្រូវចូលមកក្នុងនេះហើយបើសិនជាអត់មានអាហ្នឹងទេគឺវាប្រកាសจะចូលក្នុងក្របបដាងហើយអញ្ចឹងបើមានអានេះវាអត់ចូលទេវាការពារទឹកកុំឲ្យចូលក្នុងបដាងសងខាងហ្នឹងអញ្ចឹងធ្វើឲ្យបដាងអត់ខូចជាងខ្លះតឡើងក៏អត់ដាក់អាហ្នឹងទេអញ្ចឹងគាត់ដាក់តឡើងមួយចូលហ្មងអញ្ចឹងទៅវាទឹកស្រកចូលមកគឺវាចូលក្នុងបដាង automatic អញ្ចឹងនេះជាបញ្ហាធ្វើឲ្យបដាងឆាប់ខូចដែរហើយម្ចាស់អត់ដឹងទេដោយសារអីយើងតអ្នកតឡើងមិនដឹងបើអ្នកម្ចាស់ទៀងតឡើងហើយគឺប្រើបានធម្មតាអត់ដឹងរឿងថាវាអត់បានដាក់នេះឲ្យយើងអត់ទេអញ្ចឹងណាអញ្ចឹងយើងត្រូវមើលអាហ្នឹងមែនតើអាហ្នឹងវាមានកស៊ូរិញវាការពារនេះដាក់ទៅវាអប់ទឹកចូលមកគឺវាអត់ចូលទេទៅគេធ្វើការពារទឹកបានល្អហើយសម្រាប់បដាងដែលថ្លៃថ្លៃហ្នឹងទេវាចិត្តជាងទេពីទូទៅវាមានស្នូកបដាងនឹងការពារបដាងការពារទឹកដែលស្រកពីដងកែបវាទៅទឹកស្រកពីដងកែបមកបញ្ហានេះបងប្អូនឃើញបដាងហ្នឹងបើយើងអត់មានអានេះទេគឺទឹកចូលមកគឺវាហូរចូលបដាងហើយចេញមកតាមជង្គង់ហើយអញ្ចឹងបើមានអាហ្នឹងវាការពារទឹកវានៅក្រៅចេះវាហូរតាមអាប្រឡោះក្រោមយើងស្វានហ៊ុនពីក្រោមមួយអាហ៊ុនប្រឡោះក្រោមតួហ្នឹងណាអញ្ចឹងបញ្ហាមានតែប៉ុណ្្នឹងឯងអញ្ចឹងពេលបងប្អូនឆែកមើលទៅថាបដាងយើងបានដាក់អាហ្នឹងអត់អញ្ចឹងទៅហើយយើងប្រើបដាងភេទអីអញ្ចឹងយើងថែទាំទៅតាមហ្នឹងទៅអញ្ចឹងបញ្ហាមានតែប៉ុណ្្នឹងឯងអរគុណច្រើនមានចម្ងល់អាចសួរទៀតបានណាអរគុណជម្រាបលា។